បាទសួស្តីបងប្អូនទាំងអស់គ្នានៅក្នុងបាទបណ្ដាញ YouTube ឬ Facebook ផងដែរបាទអរគុណបាទសម្រាប់បាទការតាមដានបាទរឿងរ៉ាវវីដេអូរបស់ខ្ញុំផងដែរបាទថ្ងៃនេះខ្ញុំបាទសូមណែនាំអំពីបាទអឺធានបတ်មួយដែលមានចំណងជើងថាបាទការដាក់អាករឬក៏រាវបတ်មួយមួយឲ្យបានលឿនផងដែរទៅតាមសំណុំពររបស់បងប្អូនទាំងគ្នាដែលតែងតែសំណុំពរបងប្អូនសំណុំពរមកខ្ញុំដើម្បីឲ្យខ្ញុំមកជួយប្រាប់កន្លឹះក្នុងការបង្ហាញឬជាការរៀបតង់ផ្សេងៗថ្ងៃនេះខ្ញុំសូមបង្ហាញកន្លឹះ2ចំណុចដើម្បីរៀបតង់ផងដែរថ្ងៃនេះខ្ញុំមានបទចម្រៀងដែលខ្ញុំបាននិពន្ធខ្លួនឯងហើយខ្ញុំដាក់តង់ដែរបើថាខ្ញុំយកជាឧទាហរណ៍មកឲ្យបងប្អូនទាំងគ្នាបានសិក្សាក៏ដូចជារៀនទាំងអស់គ្នាផងដែរខ្ញុំនឹងបង្ហាញផ្ទាល់និងប្រាប់ពីកន្លឹះទី1និងកន្លឹះទី2ដើម្បីរៀបតង់បាត់នេះផងដែរតើជាមួយគ្នាបាទនេះអត់ព្រោះទេប៉ុន្តែសូមអធិស្ឋានទុកជាមុននេះគ្រាន់តែឧទាហរណ៍ឲ្យបងប្អូនទាំងគ្នាបាទអាចយល់បានអូខេអូនដឹងខ្លួនទេថាមីមេបងជឿប៉ុណ្ណាពេលដាក់មាននូនត្រង់បងសៅកានឹងថ្លៃអូខេបងប្អូនទាំងគ្នាបានស្ដាប់ហើយបាទទេគន្លឹះទី1ខ្ញុំចង់ឲ្យបងប្អូនទាំងគ្នាចាប់ផ្ដើមក្នុងការរាវអូខេខ្ញុំឲ្យចង់ឲ្យបងប្អូនទាំងគ្នាមុននឹងរាវតង់បាត់នេះបងប្អូនទាំងគ្នាត្រូវអាចច្រៀងបាត់នឹងបានសិនដាក់តង់ឲ្យស្មើឥឡូវខ្ញុំចាក់ហើយខ្ញុំច្រៀងហើយមើលតាគេធ្វើមើលឲ្យស្មើភ្លេងតារ៉ាតាតាចូលច្រៀងអូនអឺអឺតាមីមេធ្វើឲ្យបងឈឺប៉ុណ្ណាពេលលាក់មីនូនត្រូវមកសោកកាអឺអូខេបងប្អូនទាំងគ្នាទៅចាំមុនដំបូងគន្លឹះទី1បងប្អូនទាំងគ្នាទៅដើម្បីស្វែងយល់បានបងប្អូនទាំងគ្នាត្រូវដឹងអាកន្លែងធ្វើគេតលេចូលជិះអូនចង់ដឹងថាអូនហ្នឹងតង់អីអូខេក្រឹបមួយណាឥឡូវលេជាមួយខ្ញុំឥឡូវខ្ញុំធ្វើអាឡៃអូនអូនអូខេអូនឥឡូវអូនមួយណាអូនអូនអូនអូខេអូនអូខេយើងបានគ្រប់ហើយមិញខ្ញុំចាក់សលេងនឹងហើយយើងធ្វើស្មើមិត្តយើងរៀបមួយផ្លែបានហើយអូនអូខេមើលស្មើគ្នាអត់អូនអូខេដឹងខ្លួនទេឥឡូវមិញឡៃមិនទៅអូនអូនតាមានអកអីខ្លះឡៃអូនខ្ញុំនៅមើលហាញអូនអូខេអូខេដោយសារបាត់ហ្នឹងមានស្ចាប់មានយ៉េះមានអីច្រើនដូច្នេះតើយើងអូនអកមួយណាដោយសារក្របនេះអូខេដោយសារមានក្របនេះហើយមានក្របនេះអ្នកដែលតេតូននឹងក្របនេះបងប្អូនអាចអូខេ
េះនេះទីទឹកក្រងស្កាលីអូខេឥឡូវបងប្អូនរបស់អ្នកដែលសាវាមានពាក្យពិតនេះច្រើនចឹងមុនដំបូងតង់ដូអូខេបងប្អូនរបស់អ្នកអាចចាប់អាកដូសាមានចាប់ច្រើនបងប្អូនរបស់អ្នកអត់ចាប់ដូដូគាត់ទេគឺយើងចាប់ដូមីនអូខេសាមានឡើងទៅលើច្រើនអូខេឡើងជាពិសេសឡើងប៉ះមីនឹងដូច្នេះបងប្អូនរបស់អ្នកអត់ចាប់ដូធម្មតាទេគឺអូខេអូខេដូច្នេះអូនអានេះគឺរឿងខ្ពស់ពេកអត់ស្មើទេអាយយើងមើលទៀតអូនអានេះរឿងខ្ពស់ជាងដូច្នេះយើងមើលមួយណាទៀតតទៅក្រុមនេះទៀតអូខេដោយសារមានអានេះដូច្នេះនេះអូនដោយសារមានក្រុមនេះយើងអាចដាក់អាកសុលចាប់មិនដែរអូខេឥឡូវមើលអូនឥឡូវសាប់មើលអេនេះត្រូវហ៎អូនអូខេហ្នឹងតង់នេះបាត់នេះគឺអីអូនគឺសុលចាប់អូនអូខេដោយសារអីគឺដោយសារយើងអូខេយើងរៀបអមប៉ុណ្ណឹងអាមុនដំបូងប៉ុណ្ណឹងហើយយើងដាក់កយើងមើលដាក់កហ្នឹងយើងមើលដឹងលូត្រាទី2ចំណុចទី2ទី1យើងមកឲ្យអកន្លឹះក្នុងការចាប់ផ្ដើមគឺយើងធ្វើសំឡេងឲ្យដូចនៅអាកន្លែងគេទម្លាក់អូនហើយយើងរកមើលមួយណាអូនអូខេហើយទី2គឺយើងរកខតរកខតគឺយើងទម្លាក់ទៅអមថាមួយណាអមទម្លាក់ប៉ះដូចចាំអដូតើបើសិនជាប៉ះហ្នឹងវាអត់អាចដូដូម៉ាសឺបានទេគឺដូមីណាដោយសារអីដូម៉ាសឺចាតែដូមីណាចាដូច្នេះយើងត្រូវតែដាក់ដូមីណាដូមីណាហើយបើសិនជាដូមីណាអូនវារៀងខ្ពស់ជាងយើងចំណាំសលេងខ្ពស់អូនអូនអានេះអានេះស្មាតអូខេដូច្នេះយើងមើលអាកូនណាខ្លះតាកតូននៅក្នុងអាហ្នឹងឃើញទេដូចថាហេតុដូច្នេះយើងរមអាកតទៀតទៅវាប៉ះសចាប់ឃើញអាកបាត់ហ្នឹងគឺសចាប់យើងលេងអូហើយសចាប់នៅក្នុង family chord យើងមានអីខ្លះមាន re sharp មាន re sharp មានដូចាប់ដូដូមីណាមាន re sharp គេហៅថាមី bemol ដូ bemol ដូមីណាហើយដល់មីណាប៉ាមីណាអញ្ចឹងហេឥឡូវខ្ញុំជ្រីពេលប៉ះក្រឹបនេះយើងអាចដាក់អកណាខ្លះបានយើងអាចដាក់អកនេះបានអូអូដឹងខ្លួនទេអត់ត្រូវអូខេអូដឹងខ្លួនដោយសារក្រឹបប៉ះនេះយើងមើលក្រឹបមួយណាខ្លះដែលប៉ះមានអកមានប៉ះក្រឹបនេះខ្លះយើងអាចថាអកC bemol C bemol minor ចាអូដឹងខ្លួនទេវាស្ដៀងមួយយ៉ាងហើយយើងមើលទៀតបើសិនអានេះអត់ត្រឹមត្រូវយើងអាចមើលមាន re re មួយទៀត re mi bemol mi bemol គឺមានសម្រាប់ហ្នឹងឥឡូវយើងដាក់ mi bemol សា mi bemol មានក្រឹបអានេះដែរឥឡូវអូដឹងខ្លួនទេអូខេត្រូវអូខេឥឡូវដល់កន្លែងនេះតើអីតោះដល់សាប់ដាស់សាយដូច្នេះអូអូនដឹងទៅទេតាមីមេឥឡូវខ្លាញ់នេះអកណាយើងមើលយើងអាចតាមីអូដឹងទៅទេតាមីមេអាខ្លាញ់នេះទៅណាវិញយើងអាចដាក់មីបានអត់តាអកនេះវារត់ទៅរោដូចាប់ហើយដូមីណាត្រៅត្រឹមត្រូវដោយសារអីដូរត់ដូមីណាដោយសារវារត់កាត់រត់កាត់ដូនេះដូច្នេះអកហ្នឹងហើយអូខេហើយរត់មុននេះវិញតើអាកន្លែងនេះយើងដាក់សូលវិញបានអត់ហើយដាក់ឬក៏ដាក់ដូនឹងបានអត់អូខេហើយឡើងមកយល់ទេអូតាមីមេជាចាំប៉ុណ្ណាអូខេនេះគឺយើងដាក់
សាអេបងប្អូនមើលឲ្យអាចដោយសារសលេងចង់និយាយថាសលេងវាជឿចាំប៉ុណ្ណាវាសលេងចង់និយាយថាសលេងនេះមីណាសលេងមីណាបើសលេងម៉ាសើវាតាមមកជឿចាំប៉ុណ្ណាជឿចាំប៉ុណ្ណាដោយសារសលេងម៉ាសើនឹងសលេងមីណាខុសគ្នាសលេងជឿចាំប៉ុណ្ណានេះគឺសលេងមីណាពេលគ្មានអូនពេលគ្មានអូនអានេះដូចធូកពេលគ្មានអូនมองสาวกานั่งทลายโอเคโอเคคันเลือกรบขยมมีแต่ปนังคันเลือกตีมวยเฮ้บางคนตอนนี้มันอยู่ไรบางคนตอนนี้จับบัจจุบันยังไงบางคนเกจเละเชียงอย่างไรเกจเละเชียงบางคนเละไอ้เกจโจมมันตะบงโอนหรือก็ยังไม่ดำใบอ้อยจำให้ยังไงโอนโอนกระดมไปนะให้ยังปนังประมาณกระดมបាទបាទប៉ះគ្រប់ណាមួយអូនដឹងឬទេអូខេប៉ះតែប៉ុណ្ណឹងបានហើយហើយយើងសន្មត់ថាគ្រប់អីអូខេជាពិសេសបងប្អូនទាំងនេះត្រូវចាំ scale ដែរចាំ scale របស់វាមានប្រមាណប្រភេទបងប្អូនទាំងនេះចាំមកអស់ទៅដើម្បីឲ្យងាយស្រួលអូខេវីដេអូរបស់ខ្ញុំមានតែប៉ុណ្ណឹងសង្ឃឹមថាបងប្អូនទាំងនេះអាចចូលបានផងដែរអូខេអរគុណបងប្អូនទាំងនេះសម្រាប់បាទការទស្សនាហើយក៏សូមជំរាបដល់បងប្អូនទាំងគ្នាបាទខ្ញុំមានណោតភ្លេងជាច្រើនសម្រាប់បងប្អូនទាំងគ្នារៀនលេងឬខ្ញុំមានបង្រៀនហ្គីតាព្យាណូនិងអកដង់ហើយនិងហ្គីតាបាសផងដែរហើយបងប្អូនទាំងគ្នាអាចទាក់ទងបាទតាមលេខទូរស័ព្ទ0707120961និង09បាទ0707120961និង096បាទ9212បាទ97ផងដែរនៅ Facebook របស់ខ្ញុំបាទបងដងហើយនៅ YouTube របស់ខ្ញុំផងដែរ 4C Band ផងដែរបាទអរគុណសម្រាប់ការទស្សនាផងដែរបាយបាយបងប្អូន